V12 Spirit គឺជាយន្តហោះទម្លាក់គ្រាប់បែក Stealth Bomber របស់សហរដ្ឋអាមេរិក ដែលមានសមត្ថភាពហោះបានដោយលុបលងសញ្ញារកឃើញរ៉ាដា ខាងក្រោមជាព័ត៌មានសង្ខេប V12 Spirit គឺអ្វី ជាយន្តហោះទម្លាក់គ្រាប់បែក Strategic Bomber ផលិតដោយ Northrop Grumman ចូលប្រើប្រាស់ពីឆ្នាំ1997រចនាដើម្បីហោះចម្ងាយឆ្ងាយនិងវាយប្រហារគោលដៅសំខាន់ៗលក្ខណៈពិសេសសំខាន់ៗ Stealth Technology អាចកាត់បន្ថយសញ្ញារ៉ាដាធ្វើឲ្យពិបាករកឃើញចម្ងាយហោះប្រហែល11.000គីឡូម៉ែត្រគ្មានបន្ថែមប្រេងល្បឿនប្រហែល1.010គីឡូម៉ែត្រក្នុង1ម៉ោងល្បឿន Subsonic កម្លាំងគ្រាប់បែកអាចដឹកគ្រាប់បែកទំនើបនិងគ្រាប់បែកធម្មតាមិនបញ្ជាក់លម្អិតភាគច្រើនជាអាទិប្រទេសផលិតផលិតនៅសហរដ្ឋអាមេរិក USA តម្លៃតម្លៃមួយគ្រឿងប្រហែល1ដុល្លារអាមេរិកដល់2000លានដុល្លារដោយអាស្រ័យលើការគណនាបើអ្នកចង់បានរូបភាព V12 ឬប្រៀបធៀបវាជាមួយយន្តហោះផ្សេងៗខ្ញុំអាចជួយបន្ថែមបាន។